លោកមានជោគវាសនាស្គាល់ជាតិស្នេហាតែអង្គម្ចាស់ចិញ្ចឹមបាយលោហិតជីវិតដូចលីកម្មពីគ្មានក្រែងបងវែងឲ្យឆ្លុកពួងជ្រមមានសង្ឃឹមក្រំនឹមតណ្ហាតស៊ូយ៉ាងណាគេមេត្តាអរកម្មដឹងថាខ្លួនត្រូវគេស្អប់ឈាមបបស៊ូទ្រាំទៅតាមលំនាំកម្មផលមានសង្ឃឹមសងរស់នៅសពថ្ងៃមានតម្លៃសែនកង្វល់បើភ្នែកពេលណាទុំកាមកដល់ចអង្គសអីខ្ញុំអាសូត្រងណាស់ត្រូវគេគំរាមចងគ្រាមឲ្យស្ងៀមលេខក៏មួនឈាមក៏ជាដុំយីគេនៅតែភ្លេចភ្នែកឃើញខ្ញុំស្រែកយំមុំអើយប្រហាបងទៅវាបុលហៅគ្នាព្រោះពេលសន្ធ្យាចិត្តចោលមកដល់វិលរកត្រនំធ្លាប់ទុំសុកសល់ផុតទុកអំពលដែលផ្ដល់ឲ្យយើងប្រត់គ្នាកម្មកាចអាស្រូវរស់នៅពីថ្ងៃត្រូវព្រៀនចង្រៃដេញតាមប្រហាអើយើងមានរៀងប្រះព្រាត់ចោលគ្នាតែយើងសច្ចា
ប្រាថ្នាសូមជួបមកគ្រប់ជាតិព្រះអើយមើលចុះព្រានមនុស្សព្រានសត្វលួចគេបំបត្តិផ្លាស់ប្ដូរគ្រប់ស្នៀតបាញ់ញីទុកឈ្មោះឲ្យរួងចង់ទៀតផ្ដាច់មិនពីឃាតទាំងគូទៅស្រណោះស្រូវទុំច្រៀងសុំម្ចាស់ស្រែជំនោដើមខែរៀមបូលស្រែកហៅធ្លាប់ស្ដាប់សូរសៀងចម្រៀងស្រីពៅពីថ្ងៃនេះទៅបើអើយបងនៅពួងម៉ាយព្រះអើយមើលចុងព្រានមនុស្សព្រានសត្វលួចគេបំបត្តិផ្លាស់ប្ដូរគ្រប់ស្នៀតបាញ់ញីទុកឈ្មោះឲ្យរួងចង្អៀតផ្ដាច់មិនពីឃាតទាំងគូទៅស្រណោះស្រូវទុំច្រៀងសុំម្ចាស់ស្រែជំនោដើមខែរៀមបូលស្រែកហៅធ្លាប់ស្ដាប់សូរសៀងចម្រៀងស្រីពៅពីថ្ងៃនេះទៅបើអើយបងនៅពួងម៉ា